Yo, ខ្ញុំជឿជាស្ថានភាពស្វាគមន៍ថ្មីមកកាន់ channel ចេញជារតនៈស្វាគមន៍ថ្មីមកកាន់ channel ចេញជារតនៈអេអូខេថ្ងៃនេះវីដេអូខ្ញុំនេះគឺនិយាយខុសពីវីដេអូមុនខ្ញុំនិយាយពីស្ទាយ Okay, hello នៅក្នុងអ្នកនេះរដ្ឋនេះតោះមកជួបទីមួយអ្នកនេះជួបទីមួយគឺមានលក្ខណៈបែបហ្នឹងអាវដៃវែងពណ៌ខ្មៅជ្រុលពណ៌មាសនិងខោដៃវែងជ្រុលពណ៌មាសយ៉ាងឡោះដៃអាវបែបនេះជាស្ទាយមួយសារអាយសថានេះជាស្ថានវឹកហាត់ ក៏មកដៃក៏បានយកនឹងអាចជួយស្ដាយជឿនៅក្នុងស្លាញ់ជាលតជាខោជាស្ទើរបែបនេះក៏បានព្រមមួយក៏ស្ដាយនៅក្នុងស្លាញ់មិនក៏បានស្ដាយខ្ញុំចូលចិត្តមួយទៀតនោះគឺលតដៃអាវបែបនេះជាពិសេសឬប្រយើងប្រប្រនេះយើងក៏ជាស្គាល់ហើយពីលតដៃអាវពាក់ដៃវែងលតដៃអាវទៅគឺ ແຕ່ລະຍຸໂຣເພຍຍັງຄອບສະຣີມາຊິກໍານະແນ່ນອອກນີ້ໂຈຈັດພໍແນ່ນນີ້ຄືຊິຣູບພຽບຍັງຕູບານປີຣຽມມາດຣິດຫາຫນັງກໍໂດຍຊິກາລາກໍຂອງຣຽມລິບຕົວແລະກໍອັບໂຫຼດໃນ គឺវាវាថតខ្លួនឯងតែវាដូចកៅ 90% ដូចរីជីណលតែម្ដងអូខេតោះរៀលម៉ាឌ្រីដហូមគីត 2021មកគឺមានលក្ខណៈបែបហ្នឹងអាសជណលពណ៌មាសសម្រាប់រដូវកាលថ្មីនេះខ្ញុំគឺជ្រើសវាជាមួយនឹងស្លៀកខោ ແລະແບບເຊັ່ນບາງອັນນີ້ຄືຊົນໂປມີຫາຈັງໆໄປຍັງເຖິງຖ້າຍບໍ່ທົກແບບແມ່ນໄດ້ຈັງໆໂດຍຢູ່ຢູ່ຫນໍ່ຈັ່ງມີກັບປັ້ນນະແລະພາສຕາຈະເຊີນຢູ່ໃນສາຍຫົງກໍແບບນີ້ຈະສະຕາຍຫນ່ວຍຍັງຈຸດຈັດບາງໄດ້ຢາຢູ່ໂຕລົບມໍຈັກທິວສະຕາຍປີຄືຍັງພໍກົງກະບົກສໍາລັບປໍປໍຫຍັງຈະຊິໄປກົງກະບົກນີ້ສູ່ລະກະບົກລອຍດັກລອຍດັກໂຕສັບຍັງໂອເຄອາ ចរស្តាយបែបនេះស្ពាជាមួយនឹងអាវរៀលម៉ាឌ្រីតក៏ដូចគ្នាខាប់មកអាវនេះខ្ញុំចូលចិត្តណែនាំប្រុសៗគ្នាយើងមួយទៀតនោះគឺអាវក្រៅពណ៌សរៀលម៉ាឌ្រីតដែលរូបខាងឃើញយើងហើយប្រុសៗយើងអ្នកចូលចិត្តហ្វេសិនមកក៏ជាយល់ថាពេលយើងពាក់អាវក្រៅមនុស្សរបស់យើងគឺលោកមកត្រេសធីវប៉ុណ្ណា ហេនសាំប៉ណាពីមានអាខែជាឡាសែតបែបនេះតទៀតក៏ជាខោស្រីថែមទៀតហើយអញ្ចឹងវាហូបបានឃើញស្គមអានេះជួយចិត្តផងដែរនៅស្តាយមែនអ្វីដែលពិសេសទៀតនោះគឺនេះឯងកតាមយើងជាសាស្លាវអ្នកម្នាក់ក៏ជាមានកតាស្ពាអូខេស្ពាជាមួយបែបនេះ ครับสรีมันเต้นนี่คือรูปเพียรที่ยังตัวบ้านบีอินสตาแกรมเรียนมาติดบ้านไหนคือโดยกลาโก้ปุกอดสเลียจังไหนแปะจังไหนตาไอเคเมื่อไหร่ตอนนี้ No te voy a negar. Estamos claros y ya. No te lo voy a negar. Okay, no, Nick,
ដែលជាអាយសន្តានក្រៅដីរបស់វាមកត្រេតគេមានលក្ខណៈបែបនេះឯងខ្ញុំជ្រើសវាទៅដែរជាមួយនឹងខោត្រេនីងជ្រុលពណ៌មាសដើម្បីស៊ីជាមួយនឹងពណ៌ឬការនេះពណ៌មាសលក្ខណៈរបស់វាគឺបែបហ្នឹងឯងឆ្នោតខាងលើឯដេតហ្វកម៉ៅហើយនឹងឡូហ្គោ Sponsor គឺអាក្រៅពណ៌សរៀលម៉ាឌ្រីដផងដែរកាន់តែលោយជាងមុនទៀតហែនសាមជាងមុនទៀតសម្រាប់ប្រវត្តិយើងអ្វីដែលខ្ញុំធ្វើវីដេអូនេះឡើងគឺខ្ញុំចង់និយាយអំពីកត្តាជាប្រធមីជាមួយនឹងអេសថានកីឡាដែលនៅកថាយូពាក់វាសម្រាប់ហាត់ប្រាណតែខ្ញុំយកវាពាក់ដើម្បីទៅខែទៅរៀនធម្មតាញ៉ាំអីធម្មតាជាមួយនឹងអាប្រភេទ ដែលពីរៀលម៉ាឌ្រីដអ៊ីនស្តាក្រាមដែរដែលពួកគាត់ពាក់នៅក្នុងខ្ញុំគឺដូចជាវីដេអូដែលខ្ញុំបានបង្ហាញដល់អ្នកគ្នាយើងគឺមានលក្ខណៈខាល់សិបរយដូចខ្ញុំពួកគាត់តែម្ដងតោះមកជួយខ្ញុំដល់ទីដល់គ្នាមិនដែរដល់គ្នាបន្តពីបានតាមដានទស្សនាវីដេអូរបស់ខ្ញុំស្ទាយដែរលួយតែខ្ញុំចេះហូរណាស់មើលពីគេផងមិនខ្លួនឯងផងខ្លួនណាខ្លួនឯងផងអញ្ចឹងស្គាល់អ្នកចូលចិត្តវីដេអូមួយហ្នឹងហើយក៏ពេចអោប subscribe អ្នកមួយបើក notification ដើម្បីបានវីដេអូថ្មីៗពីខ្ញុំហើយក៏ពេចចុច like វីដេអូនេះផងបើសិនជាចូលចិត្តដល់គ្នាអាច check តម្លៃតាម description ខាងក្រោមតាមរយៈ Instagram ដូចខ្ញុំមាន link ចូល Instagram របស់ខ្ញុំអាចជា follow ដើម្បី inbox សួរពីតម្លៃអាយរបស់នឹងបានណាអូខេអញ្ចឹងពីខ្ញុំចេញចែកទៅតាមអ្នកជួបគ្នាវីដេអូក្រោយទៀតបាយបាយ